មនុស្សរងមមមានវិញ្ញាណក្នុងការជួយសង្គ្រោះមនុស្សមិនរងមមមានវិញ្ញាណរងចាំការជួយពីអ្នកដទៃមនុស្សខូចមានវិញ្ញាណចាំតែខ្សែលើគេគ្រប់ពេលតើបងប្អូនធ្លាប់ជួបមនុស្សទាំង3នេះទេឬក៏តើបងប្អូនស្ថិតនៅក្នុងចំណោមមនុស្សទាំង3នេះឬក៏យ៉ាងណាមនុស្សរងមមដែលមានវិញ្ញាណជាអ្នកជួយសង្គ្រោះឬក៏ចាំជួយកាលនេះគឺចង់បន័យថាមនុស្សបែបនេះគឺជាបុគ្គលដែលចាប់ផ្ដើមពីភាពរងមមតខ្លួនទៅមុនគឺជាបុគ្គលដែលមានភាពរងមមទាំងចិត្តទាំងគំនិតទាំងរូបរាងកាយទាំងសុខភាពទាំងជំនាញទាំងចំណេះហើយនិងទ្រព្យសម្បត្តិដើម្បីក្លាយទៅជាមនុស្សរងមមចំណុចដំបូងបំផុតយើងត្រូវតែមានសម្បញ្ញញ្ញៈរបស់យើងគឺជាអ្នកជួយជាអ្នកជួយគឺមនុស្សដែលអាចជួយទាំងខ្លួនឯងនិងជួយអ្នកដទៃព្រោះច្បាស់តែវាមិនមែនជាការងាយស្រួលហើយវាមិនមែនជាការងាយស្រួលដូចជាការនិយាយនោះទេប៉ុន្តែយ៉ាងហោចណាស់យើងត្រូវតែឆ្លោះកញ្ចក់មកមើលខ្លួនឯងវិញថាតើយើងជាមនុស្សដែលរឹងមាំកម្រិតណាហើយយើងមាន manner ឬក៏យើងមាន spirit របស់យើងគឺជាអ្នកជួយដែរឬទេឬក៏យើងមាន spirit របស់យើងជាអ្នកឲ្យគេចាំជួយឬក៏បែបណាបងប្អូនអាចជ្រើសរើសខ្លួនឯងបានបានន័យថាប្រសិនបើបងប្អូនចង់ខ្លាយទៅជាបុគ្គលដែលទទួលបានការស្រឡាញ់រាប់អានពីអ្នកដទៃខ្លាយជាបុគ្គលដែលទទួលបានការគោរពកោតសរសើរពីអ្នកដទៃបងប្អូនត្រូវតែមានចិត្តជាអ្នកសង្គ្រោះមិនថាបងប្អូនស្ថិតក្នុងកម្រិតមួយណាទេឬក៏បងប្អូនជាថ្នាក់ដឹកនាំនៅក្នុងក្រុមហ៊ុននៅក្នុងអង្គភាពអ្វីក៏ដោយគឺត្រូវតែមានចិត្តជាអ្នកសង្គ្រោះឬក៏ជាអ្នកជួយគេអ្នកដែលជួយគេឬក៏អ្នកដែលមានវិញ្ញាណចាំជួយគឺមនុស្សដែលរងមមផ្ដើមចេញពីបបិសោតតខ្លួនដែលឆ្លងកាត់ការលំបាកជួយយឹតយោមខ្លួនឯងស្រោចស្រង់ខ្លួនឯងពីភាពលំបាកហើយបុគ្គលនេះនឹងយកបបិសោតទាំងអស់នេះជួយអ្នកដទៃទោះបីជាគាត់ជោគជ័យដល់កម្រិតណាក៏ដោយមនុស្សដែលមានវិញ្ញាណទៅលើការជួយគឺតែងតែមានចិត្តសង្វេគមានចិត្តចង់ជួយទៅអ្នកដទៃគ្រប់ពេលឬក៏មនុស្សជំនាញខ្លួនហើយនេះបើសិនជាយើងចង់ជួយអ្នកដទៃយើងត្រូវតែជួយខ្លួនឯងតើបងប្អូនដឹងទេថាអ្វីដែលជាចំណុចដែលធ្វើឲ្យខ្លួនឯងរងមកទី1យើងត្រូវតែរកទេពកោសលចំណងចំណុចចិត្តរបស់យើងភាពខ្លាំងនៅក្នុងខ្លួនរបស់យើងទី2យើងត្រូវតែអនុវត្តនៅការដាក់លក្ខខណ្ឌណាមួយនៅក្នុងដំណើរជីវិតភាពដាច់ខាតទី3យើងត្រូវតែមានវិន័យមួយប្រចាំជំនាញវិន័យមួយប្រចាំក្នុងការរលុយវិន័យមួយប្រចាំនៅក្នុងដំណើរជីវិតរបស់យើងទាំងអស់នេះគឺជាចំណែកជួយជំរុញឲ្យនេះភាពរងមងរបស់យើងដែលយើងអាចពង្រីកនៅសក្តានុពលនៅក្នុងខ្លួនរបស់យើងទៅប្រោរប្រាសទៅលើកិច្ចការដែលយើងចង់ធ្វើរហូតដល់ក្លាយទៅជាបុគ្គលជោគជ័យហើយយើងនឹងអាចជួយទៅកាន់មនុស្សជំនាញខ្លួនយើងបានពីព្រោះថាយើងគឺមានវិញ្ញាណតាំងពីដើមកំណើតរបស់យើងមកគឺជាមនុស្សដែលចាំជួយរួចស្រេចទៅហើយងាកមកវិញប្រសិនបើបុគ្គលដែលជាមនុស្សមានវិញ្ញាណរងចាំតែគេជួយគឺទោះបីជាគាត់មានរូបរាងស្អាតទោះបីជាគាត់មានដៃជើងកាយសម្បត្តិគ្រប់គ្រាន់អ្វីដែលគាត់គិតគឺគាត់តែងតែរងចាំការជួយពីគេអ្វីដែលគាត់គិតគឺគាត់ចាំតែអែបអបគេអ្វីដែលគាត់គិតគឺអ្វីដែលទទួលបានងាយស្រួលឬក៏មនុស្សដែលរងចាំតែគេធ្វើតែការអ្វីមួយហើយទៅពីក្រោយគេបងប្អូនធ្លាប់ឃើញមនុស្សបែបនេះទេដោយសារតែគាត់មានវិញ្ញាណជាអ្នកចាំឲ្យគេជួយហើយបុគ្គលប្រភេទនេះគឺតែងតែពិបាកក្នុងការស្រោចស្រង់បើសិនជាមិនមានការលើកទឹកចិត្តបើសិនបើមិនមានការពិសោធន៍ឲ្យគាត់ឃើញនោះទេគាត់មិនសូវជាមានធៀបរីចម្រើននៅក្នុងកិច្ចការងារណាមួយទេគាត់មិនសូវជាមានធៀបរីចម្រើននៅក្នុងដំណើរជីវិតប្រមាណទេពីព្រោះគាត់ខ្លាចទៅលើការលំបាកគាត់ចូលចិត្តឲ្យគេជួយចូលចិត្តពឹងពាក់គេមិនមែនយើងមិនពឹងពាក់អ្នកដទៃនោះទេមនុស្សម្នាក់ៗត្រូវតែរស់ទៅលើការប្រស្រ័យតាក់ទងគ្នារស់ទៅលើការពឹងពាក់គ្នាប៉ុន្តែការពឹងពាក់គ្នានោះគឺក្នុងន័យដែលយើងមានលទ្ធភាពទៅវិញទៅមក
មិនមែនយើងពឹងពាក់គេទាំងស្រុងឬក៏មិនមែនយើងរងចាំតែគេជួយហើយយើងមិនចេះជួយខ្លួនឯងរងចាំតែគេជួយរហូតនោះទេគេនឹងមិនជួយយើងរហូតនោះទេអ្នកដែលគេចង់ជួយយើងពេលណាដែលគេជួយហើយយើងមានការរីចម្រើនគេនឹងសប្បាយចិត្តហើយយើងអាចតបស្នងសងគុណត្រឡប់ទៅគេវិញបាននោះគេនឹងជួយយើងកាន់តែបន្តទៀតងាកមកខ្លួនយើងវិញប្រសិនបើអ្នកជាបុគ្គលដែលមានភាពទន់ជ្រាយទៅលើកិច្ចការណាមួយបងប្អូនអាចរៀនសាលាបងតេសទៅលើកិច្ចការទាំងនោះតើបងប្អូនអាចទទួលបាននូវលទ្ធភាពល្អប្រសើរប៉ុណ្ណាមិនល្អប្រសើរប៉ុណ្ណាហើយបងប្អូនយកលទ្ធផលនោះយកមកកែច្នៃនៅក្នុងកិច្ចការនោះដូចជាការដាក់បទរុចចឹងតើមើលវាមិនល្អយើងត្រូវទៅឆ្វាក់ច្នៃបែបណិចបើវាល្អយើងយកទុកហើយយើងយកធ្វើឲ្យបន្តហើយបុគ្គលទី3វិញបុគ្គលខ្លះគឺជាមនុស្សដែលមានវិញ្ញាណខ្សែលើអ្នកដតីមនុស្សខ្សែលើអ្នកដតីមិនមែនផ្ដោតទៅលើរូបរាងឲ្យតែរូបគាត់មើលទៅអាក្រក់ហើយជាមនុស្សខ្សែលើនោះទេមនុស្សខ្លះគឺមានរូបរាងស្អាតបាទការស្លៀកពាក់ត្រង់ត្រូវបាទសម្បល់សម្ដីសម្ដៅនិយាយមកសុភាពរាបសារប៉ុន្តែគាត់មានវិញ្ញាណជាអ្នកខ្សែលើអ្នកដតីមនុស្សប្រភេទនេះទាំងអ្នកដែលមានការអប់រំខ្ពស់និងអ្នកមិនមានការអប់រំខ្ពស់គឺមានបែបផែនបែបខ្សែលើអ្នកដតីនេះគ្នាមិនមែនទាល់តែមើលទៅគាត់រូបរាងមិនស្អាតមើលទៅខោមកខោអាវមិនអាវគឺជាមនុស្សខ្សែលើទេមនុស្សខ្សែលើក្នុងសង្គមយើងបច្ចុប្បន្ននេះគឺគេប្រកែកធ្វើឲ្យខ្លួនគេដូចជាមួយនឹងមនុស្សសប្បុរសទាំងការស្លៀកពាក់ទាំងការនិយាយស្ដីហើយនិងការសម្ដែងប៉ុន្តែវាមិនអាចជ្រះនៅអភិបខាងក្នុងរបស់គាត់គឺមនុស្សដែលចិត្តខ្សែលើអ្នកដតីមនុស្សប្រភេទនេះគឺជាមនុស្សដែលអាត្មានិយមគិតខ្លួនឯងជាអត្តភាពទៅលើកិច្ចការដែលអាក្រក់ក្រក់មួយចំនួនជាពិសេសគឺការស្វែងរកនៅលៀបសការៈខាងក្រៅហើយទីនេះបងប្អូនអាចរៀនសង្កេតមើលខ្លួនឯងតាមរយៈបទពិសោធន៍ជីវិតរបស់បងប្អូនតើបងប្អូនអាចយកទៅរៀនសង្កេតមើលជាមួយនឹងសភាពទាំងអស់នេះដោយរបៀបណានៅក្នុងវីដេអូនេះខ្ញុំមិនមែនលើកឡើងដើម្បីឲ្យបងប្អូនទៅពិចារណារឿងច្រើនពេកទៅលើកិច្ចការទាំងនេះឬក៏ស្អប់អ្នកដទៃនេះទេឬក៏ស្អប់ខ្លួនឯងនេះទេបើសិនជាបងប្អូនមានចំណុចវិជ្ជមានមានចំណុចល្អប្រសើរបងប្អូនក៏អាចត្រូវតែដឹងពីចំណុចវិជ្ជមានមួយចំនួនដែរដើម្បីជាការត្រៀមខ្លួនដើម្បីជាការគិតទុកមុនកុំឲ្យបញ្ហាទាំងនោះកើតឡើងចំពោះបងប្អូនហើយបងប្អូនមិនអាចដោះស្រាយបានហើយនេះបុគ្គលទាំង3ប្រភេទនេះគឺមានរបៀបនៃការដើររបៀបនៃការទំនាក់ទំនងផ្សេងៗគ្នាចូលបងប្អូនធ្វើជាបុគ្គលដែលមានចិត្តជាអ្នកជួយសង្គ្រោះឬក៏មានចិត្តជាអ្នកចាំជួយវាជារឿងល្អប្រសើរទី1បងប្អូនគឺកើតថាអ្នកពិតអ្នកប្រកាសហើយទី2បងប្អូនក៏ដូចជាការដែលយើងសាងបុណ្យសាងកុសលដូចគ្នាដែរហើយនេះមិនថាយើងនៅក្នុងកលៈទេសៈបែបណានោះទេមិនមែនតើថាអូចាំខ្ញុំខ្លាចទៅជាអ្នកមានចាំខ្ញុំខ្លាចជាបុគ្គលល្បីចាំយើងជួយគេបន្តនៃការចិត្តចាំជួយគឺមានចាប់ប្រើពីខ្លួនយើងពីពេលនេះតើយើងគួរតែជួយបែបណាបើសិនជាខ្លួនឯងមិនតរីចម្រើនទេយើងជួយខ្លួនឯងមុនបន្តមកទៀតក៏យើងយកអាភិបរីចម្រើនរបស់យើងទៅសារព្រោះជួយទៅដល់សង្គមជួយទៅដល់មនុស្សជំនាញខ្លួនហើយនេះចូលបង្កើននៅពិរិទ្ធបង្កើននៅវិញ្ញាណនៃការជួយនឹងមកដាក់ខ្លួនឲ្យបានច្រើនប្រើចេញពីការជួយខ្លួនឯងប្រើចេញពីការឲ្យតម្លៃមកកាន់ខ្លួនឯងហើយយកបទពិសោធន៍ដែលយើងទទួលបានដល់ល្អទៅចែករំលែកទៅកាន់សង្គមឬក៏អ្នកដទៃជាមួយខ្លួននៅក្នុងវីដេអូខ្លីនេះខ្ញុំមានតែប៉ុណ្ណេះជាចុងក្រោយសូមជូនពរបងប្អូនទាំងអស់គ្នាមានភាពជោគជ័យក្នុងដំណើរជីវិតហើយនិងសុខភាពល្អសូមអរគុណ